Hello អ្នកទាំងអស់គ្នាខ្ញុំបាទម៉ារ៉ាថ្ងៃនេះខ្ញុំសូមធ្វើការ review ទៅលើទូរស័ព្ទដៃ smartphone ក្រោមស្លាកសញ្ញារបស់ក្រុមហ៊ុន Vfone ដែលមានឈ្មោះថា M24 Vfone M24 គឺជាទូរស័ព្ទដៃ smartphone ដែលនាំចូលពីប្រទេសហុងកុងដោយក្រុមហ៊ុន Vfone ថែមទាំងមានការធានារយៈពេលពេញ1ឆ្នាំផងដែរហើយវាមានតម្លៃត្រឹមតែ$55តែប៉ុណ្ណោះបើយើងគិតជាលុយខ្មែរត្រឹមតែ22,000រៀលតែប៉ុណ្ណោះ M24 ប្រើប្រាស់ដោយ SIM 2 និងដំណើរការដោយប្រតិបត្តិការប្រព័ន្ធ 4G LTE ហើយក៏មានរត់ដាក់ memory card មួយទៀតផងដែរនៅជាប់នឹងរន្ធចាក់ស៊ីមវាបំពាក់មកជាមួយនឹង RAM ទំហំ 2GB ROM 8GB ហើយលោកអ្នកក៏អាចធ្វើការបន្ថែម memory card មួយគ្រាប់ទៀតផងដែរដល់រហូតដល់ទៅ 32GB នោះចំណែកអេក្រង់របស់វាជាប្រភេទអេក្រង់ IPS ដែលមានទំហំ 5.5 inch វាអាចបញ្ចេញកម្រិតភាពនៅ resolution ទំហំ 480 x 960 pixel ដែលស្មើនឹងកម្រិត QHD Vfone M24 បំពាក់មកជាមួយនឹងកាមេរ៉ាទំហំ 8 megapixel នៅផ្នែកខាងក្រោយអមជាមួយ flash មួយគ្រាប់ដែលអាចផ្ដិតយករូបភាពនៅក្នុងកម្រិតក្រមល្មមដែលអាចទទួលយកបានចំណែកកាមេរ៉ាពីរគ្រាប់ទៀតគ្រាន់តែជាកាមេរ៉ាបញ្ឆោតតែប៉ុណ្ណោះរីឯកាមេរ៉ាខាងមុខមានទំហំ 5 megapixel ដែលវាស្ថិតនៅក្នុងកម្រិតបង្គួរតែប៉ុណ្ណោះយើងមកធ្វើការបើកប្រអប់របស់វាទាំងអស់គ្នាតើយើងនឹងទទួលបានអ្វីខ្លះមកជាមួយនឹង smartphone ម្លែមួយនេះជាដំបូងយើងនឹងទទួលបានទូរស័ព្ទដៃមួយគ្រឿងកាសខ្សែទំហំ 3.5 mm ចំនួន1ខ្សែសាកជាប្រភេទ micro USB ចំនួន1 adapter ចំនួន1ដែលមានស្លាកសញ្ញា logo Vfone នៅពីលើសៀវភៅណែនាំថ្មចំនួន1គ្រាប់និងចុងក្រោយលោកអ្នកក៏ទទួលបាននៅ case ជ័រថ្លាមួយផងដែរជាប់ជាមួយនឹងប្រអប់រួចជាស្រេចវាបានបំពាក់មកជាមួយនឹងរុនបំពងសំឡេងនិងរុន mic ស្ថិតនៅផ្នែកខាងក្រោមរុនសាកនិងរុនកាស 3.5 mm ស្ថិតនៅផ្នែកខាងលើប៊ូតុង power និងប៊ូតុង volume ស្ថិតនៅផ្នែកខាងស្ដាំ keypad និង menu pad ស្ថិតនៅលើ screen អេក្រង់ស្ថិតនៅផ្នែកខាងក្រោមនៃទូរស័ព្ទM24 ដំណើរការដោយប្រតិបត្តិការប្រព័ន្ធ Android ចំនួនទី 9.0 Pi ហើយលោកអ្នកក៏អាចធ្វើការទាញយកនៅកម្មវិធីផ្សេងៗមួយចំនួនបានយ៉ាងរលូនដូចជាបណ្ដាញសង្គម Facebook ការទស្សនាកម្មវិធី YouTube ការលេងហ្គេមផ្សេងៗដែលមាន graphic ធំៗមួយចំនួនបានផងដែរ Vfone M24 បានភ្ជាប់មកជាមួយនឹងថ្មទំហំ 2800 mAh ដែលអាចឲ្យលោកអ្នកធ្វើការប្រើប្រាស់ជាទូទៅបានរយៈពេលពេញមួយថ្ងៃបានផងដែរហើយសម្រាប់អស់លោកលោកស្រីដែលត្រូវការនិងចង់ជាវនៅប្រភេទ smartphone ដែលមានតម្លៃទូថ្លៃមួយនេះលោកអ្នកអាចរកជាវបាននៅហាងលក់ទូរស័ព្ទដៃនានានៅទូទាំងប្រទេសកម្ពុជានៅទូទាំង25ខេត្តក្រុងឬអាចទំនាក់ទំនងមកកាន់លេខក្រុមហ៊ុនតាមរយៈលេខ012 22 22 និង 08 អរគុណសម្រាប់ការតាមដាននៅវីដេអូ review មួយនេះជួបគ្នាម្ដងទៀតនៅវីដេអូក្រោយ